គូខ្លាំងខ្លាំង6គូទៀតបាទនៅគូខ្លាំង6គូទៀត6គូទៀតទេ គឺគូទី31រហូតដល់គូទី37បាទ បាទអរគុណណាស់សម្រាប់ក្រុមការងារផ្សាយផ្ទាល់របស់យើងបាទ Mac Media បាទគាត់បានផ្ដិតយករូបភាពយ៉ាងស្រស់ស្អាតជាមួយនឹងសកម្មភាពបាទគេហៅថាកីឡាលើទឹកណាបាទជាកំជ្រួចគ្មានម៉ាស៊ីនបាទដែលមានកម្លាំងស្នូលបាទយកកម្លាំងមនុស្សតែម្ដងបាទជាម៉ាស៊ីនបាទដើម្បីបញ្ជា បាទទូកដ៏វែងរបស់យើងចំណុះរហូតដល់70ផ្លាយនាក់ឥឡូវយើងបន្តទស្សនាគូទី31លោកគ្រូសង្ហាមានជ័យមកទៀតហើយ សង្ហាមានជ័យទៅនៅក្រៅម្ដង បាទក្រៅ បាទ កាលពីក្នុងមិនសូវសង្ហាឥឡូវទៅក្រៅមើលសង្ហាយ៉ាងម៉េច សង្ហាមិនសង្ហា បាទ ឯភូមិខ្សងសុកសានសែនជ័យសេរីសុធីបាទមកពីប្រទេសដៃគៀនស្វាយជើងទី1ទទួលជ័យជំនះឥឡូវគាត់មកនៅក្នុងម្ដង ចំណែកឯសង្ហាមានជ័យគាត់ទៅនៅក្រៅបាទតើយ៉ាងម៉េចដែរនៅពេលដែល បាទសង្ហាឬក៏បាទសង្ហាតែឈ្មោះបាទឥឡូវសង្ហាទាំងលបឿនទៀតណាបើដូរទៅខាងក្រៅដូចសង្ហាទាំងលបឿនទៀត បាទ បាទមិនហើយមីសប្រចាំពីរាំងព្រៃវែង បាទចែកគ្នាទេដឹង អត់ដឹងថាយ៉ាងម៉េចទេ បាទ ចាំមើលសិនភូមិ ស សុំ ង្ហាមានជ័យ សុកសែនសុកសានសែនអញ្ជ័យបាទសេរីសុធីមិនតាន់ទេ អូ ស្គរជ័យមិនតាន់ តែមិន លើហង បាទ ឥឡូវចាំស្គរជ័យសិន បាទខ្ញុំចាំស្គរជ័យដែរបាទខ្ញុំហ៊ានប្រកាសខ្លាចចវាខ្លាចចៅឡើងមករករឿងបាទតែអត់អីទេបាទសំណេះសំណាលលេខឥឡូវឲ្យលទ្ធផលទៅសង្ហាចោះដោយជើងទី1គាត់មិនឈ្នះឥឡូវជើងទី2គាត់ឈ្នះម្ដងបាទដូចខ្ញុំថាអញ្ចឹងគាត់អត់ចាញ់ទេមិនទាន់ឈ្នះឥឡូវគាត់ឈ្នះវិញបាទមួយជើងម្នាក់រវាងសង្ហាមានជ័យនិងភូមិខ្សងសុកសានសែនជ័យសេរីសុធី បាទ